សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅសង្ស័យផ្ដើមចេញពីគំនុំនិងគ្រឿងញៀនបុរសម្នាក់បាញ់បងថ្លៃនិងបងស្រីជីដូនមួយបណ្ដាលឲ្យស្លាប់ទាំងពីរនាក់រួចបាញ់ខ្លួនឯងតាមក្រោយតែមិនស្លាប់ហេតុការណ៍បាញ់ប្រហារមួយបានកើតឡើងនៅវេលាម៉ោង 30 ដោយប្រើប្រាស់អាវុធម៉ាក់អភីខេគ្របអាកាជាច្រើនគ្របបន្ទាប់មកបានធ្វើអត្តឃាតដោយបាញ់ចំនួនមួយគ្របចំទ្រូងរបស់ធ្ងន់ក្រោយកើតហេតុសមត្ថកិច្ចបានដឹកតាមរថយន្តសង្គ្រោះយកទៅមន្ទីរពេទ្យបង្អែកខេត្តកំពតដោយឡែកជនរងគ្រោះទាំងពីរនាក់ទី 1 ឈ្មោះនួនសុខាភេទស្រីអាយុ 45 ឆ្នាំមករបរកសិករមានទីលំនៅភូមិឃុំកើតហេតុខាងលើបងខ្លៃជនសង្ស័យរងរបួសចំនួន 2 គ្រាប់ត្រូវបានស្លាប់នៅពេលដែលរថយន្តសង្គ្រោះបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តតាកែវបើតាមលោកឧត្តមសេនីយ៍ស្នងការមូលហេតុដោយសារជនសង្ស័យមានគំនុំខឹងនឹងបងជីដូនមួយនិងបងថ្លៃហើយជនសង្ស័យជាមុខសញ្ញាដែលប្រើប្រាស់គ្រឿងញៀនបច្ចុប្បន្នកម្លាំងសមត្ថកិច្ចកំពុងសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្